បាទពុកម៉ែពុកមីងបងប្អូនឥឡូវនេះទៅជួយសង្គ្រោះគោពុកម៉ែពុកមីងគោវាធ្លាក់ចូលនេះตามครับประมาณน่ะเดี๋ยวมายกกรอบมาไอ้เมื่อกี้นี่ไปไหนเนี่ยครับประมาณน่ะคือนี่รอตอนประมาณน่ะตอนสบายได้ตอนเอาได้ตามแล้วចាំអើយថាបាននំចុកបបោបនហើយបាទអត់ទេចាំពុញចូលតែកូននៅក្រៅហ៎ថាបានបបោបនហើយមិនហេអត់យកទុកសោះមានអានចូលបងណាបើលឺអត់មានអារម្មណ៍តិចអីចុះមានអារម្មណ៍អីទៀតម្លាយនៅពេលនោះបាត់បងអមបាទចុយណាត្រួតស៊ីគ្នាបែរហើយក្មេងសំដាច់ចោលនិយាយកតាបងយាយហើយលេងថាចាក់ឲ្យបានហើយធ្វើមិនបើលេងដល់ពេលបាត់បងឯងថាទៅមើលដល់ពីថ្ងៃបាទពុកម៉ែពុកមីងពួកឥឡូវនេះជួយអូដើរប្រយណាជួយលើកវាដើរអត់ហ្នឹងហ៎ក្នុងទឹកហ្នឹងមកលើក3-4នាក់លើករួយហ្នឹងជួយយកខ្សែមកបានយកខ្សែវាដែរតកនេះដាក់ថយយន្តឡើងរួយអត់ទេតែយ៉ែមកដល់ឡើងមិនរួយយ៉ែមកហើយយ៉ែមកដល់ក្រុមហ្នឹងឡើងរួយទេអត់រួយឡើងមកហ៎លើកទៅមកនេះចង់តែក្រោមហ្នឹងទៅបើកទៅឡើងវិញរួយរុញក៏រុញមិនទេមកពិសេសនេះមានប្រៃមានប្រងណាស់មើលអានោះទៅយកទៅតាមការតាមការជួយ
មិនធន់ទេម៉ាន់បាត់មកបាត់ហ្នឹងអឺបាត់ហ្នឹងទៀតទៀតចាំមកនឹងធូបានហើយបាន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 ហើយខ្លាចឡើងណត់រួយមកអត់យយអាទៀងលេខដាក់ទៅមុខទៅមុខហើយយយកល់ទៀតតែទៀងទៀងលេខដាក់ទៅមុខហើយទៀងមកមកមកបានRecam todo.